រឿងពាក្យដែលយើងធ្លាប់ប្រាប់គេថាខ្ញុំចង់ធ្វើរឿងនឹងដែរឧទាហរណ៍ថាយើងនិយាយឲ្យខ្លីឧទាហរណ៍ថាគេបបួលយើងដើរលេងណាគេថាល្ងាចហ្នឹងខ្ញុំទៅដែរប៉ុន្តែចង់ទៅមែនទែនតែដល់ពេលដល់ម៉ោងវេលាហ្នឹងទៅស្រាប់តែម៉ែឲ្យដាំបាយទៅអត់កើតអញ្ចឹងបើយើងនិយាយរឿងបាបក្នុងសិក្ខាបទដែលជាសិលក៏អត់ដាច់ដែរអញ្ចឹងសិក្ខាបទឥឡូវឧទាហរណ៍ថាពេលដែលយើងនិយាយថាយើងនឹងធ្វើរឿងហ្នឹងតោះតែយើងគិតថាយើងប្រាប់គេហ្នឹងគ្រាន់តែជាពាក្យកុហកអាហ្នឹងទើបអាចជាបាបអញ្ចឹងទើបអាចជាបាបតែមួយទៀតតើតងរឿងកម្មពៀតើតងរឿងកម្មពៀជួនកាលវាមិនមែនមកពីយើងទេឲ្យតែអ្នកណាម្នាក់ដែលគេចង់ចងពៀវរាជាមួយយើងគឺគេអាចធ្វើបានដែរឥឡូវអាត្មាឧទាហរណ៍ដូចជារឿងទេវទត្តបងប្អូនជាធ្លាប់ឮពាក្យថាទេវទត្តណាហ្នឹងអញ្ចឹងទេវទត្តគឺជាអ្នកបួសម្នាក់ដែលបួសជាមួយនឹងព្រះសម្មាសម្ពុទ្ធដែរបួសក្នុងសាសនាពុទ្ធដែរប៉ុន្តែគាត់នេះគឺជាអ្នកដែលតែងតែចងពៀវរាជាមួយនឹងពុទ្ធគ្រប់ជាតិតែម្ដងប៉ុន្តែពុទ្ធព្រះអង្គអត់ដែលមានពៀវរាចងចិត្តគំនុំអីជាមួយនឹងគាត់នឹងទេប៉ុន្តែទេវទត្តតែឯងទេដែលតែងតែចងគំនុំជាមួយនឹងពុទ្ធថាចង់ឲ្យព្រះអង្គនឹងវិនាសចង់ឲ្យព្រះអង្គនឹងបរាជ័យអីក្នុងរឿងរ៉ាវគ្រប់បែបយ៉ាងទាំងអស់អញ្ចឹងហើយបានព្រះអង្គត្រូវជួបទេវទត្តនឹងឯងតែងតែធ្វើបាបរឿយៗដែរអញ្ចឹងរឿងពៀវរាមិនមែនបានន័យថាមកពីយើងតែម្យ៉ាងទេខាងណាចងពៀក៏ទៅជាពៀដែរអូមានអីទៀត អង្គពីយើងហ្នឹងគេហ្នឹងមានទុកមិនមែនពីយើងទេបងត្រូវព្រោះរឿងចងពៀហ្នឹងបើសិនជាយើងគិតពីផ្លូវចិត្តយើងអត់មានតកើតទុកអីព្រោះអ្នកចងពៀយើងទេដែលជាអ្នកមានកម្លាំងអញ្ចឹងយើងនៅតែស្ងប់ធម្មតាអញ្ចឹងហើយដែលគេដែលអាចមកបៀតបៀនយើងបានអាហ្នឹងអាស្រ័យបាបកម្មរបស់យើងដែរទេដែលអាចឲ្យយើងទទួលទុក្ខវេទនាអីផ្សេងផ្សេងវាមិនមែនមកពីគេមានអំណាចអីមកបៀតបៀនយើងបានទេព្រោះតើតែយើងមានបាបកម្មដែរអញ្ចឹងអូហ្នឹងរឿងទាំងឡាយក្នុងលោកនោះគឺជារឿងដែលយើងព្រមបើសិនមិនព្រមគឺការទុកប៉ុណ្្នឹងឯងអូអត់ទៅបុណ្យ អត់ទៅបុណ្យកុសលហ្នឹងជូនទៅដល់ញាតិហើយចុះអ្នកដែលថាអាសាផ្ទះយើងការគឺក៏ពិបាកស៊ីអីអាចចាត់ទុកថាជាញាតិរបស់យើងអត់អូរឿងឧទ្ទិសបុណ្យនេះគឺមែនទែនអាត្មានិយាយរឿងមួយដែលមានព្រះរាជាមួយអង្គដែលលោកមានញាតិសាលហិតកាលពីសម័យដែលយូរអង្វែងមកហើយអញ្ចឹងពេលដែលពួកញាតិហ្នឹងឯងទៅកើតនៅក្នុងឋានមិនល្អដែរប៉ុន្តែក្នុងឋានមួយដែលអាចទទួលផលទានបានដែរទេរឿងឧទ្ទិសផលទាននេះវាអាចចែកជាពីររឿងឧទ្ទិសមួយវាជាការឧទ្ទិសទានមួយទៀតជាការឧទ្ទិសបុណ្យការឧទ្ទិសបុណ្យមានន័យថាយើងបានធ្វើសេចក្តីល្អហើយយើងប្រាប់ឲ្យគេត្រេកអររីករាយអនុមោទនាអញ្ចឹងសូម្បីតែមនុស្សនៅជុំវិញខ្លួនយើងក៏អាចអនុមោទនាបុណ្យនឹងដែរឥឡូវឧទាហរណ៍ថាយើងបានធ្វើអំណោយឧទាហរណ៍ថាយើងមានសមត្ថភាពយើងធ្វើអំណោយក្នុងឲ្យជនភៀសសឹកដែលគាត់កំពុងតែលំបាកណាហ្នឹងហើយអញ្ចឹងឲ្យគាត់ទៅយើងបានចង់ឲ្យអ្នកដទៃនឹងបានត្រេកអរនៅអ្វីដែលយើងបានលះបង់អញ្ចឹងពេលហ្នឹងឈ្មោះថាយើងបានចែកបុណ្យហើយចែកបុណ្យណាការទិសបុណ្យយើងមិនមែនឧទ្ទិសឲ្យគាត់ក្នុងន័យនេះទេបានន័យថាយើងចែកបុណ្យទៅគាត់តែមួយទៀតពេលដែលយើងឧទ្ទិសទានឧទ្ទិសទានដែលយើងចង់ឲ្យញាតិសាលោហិតរបស់យើងនឹងបានទទួលផលទានដែលយើងឧទ្ទិសឥឡូវឧទាហរណ៍ថាយើងប្រគេនភេសជ្ជៈក្នុងពេលនេះយើងថាចង់ឧទ្ទិសឲ្យពួកញាតិរបស់យើងអាចបាននិងអាចមិនបានពួកញាតិរបស់យើងគឺបើសិនជាគាត់កើតនៅក្នុងកំណើតសត្វតិរច្ឆានគាត់អត់អាចទទួលទានបានទេព្រោះរឿងទានដែលយើងឧទ្ទិសនេះក៏តតែញាតិរបស់យើងដឹងហើយអនុមោទនាហើយពួកគាត់អាចទៅកើតនៅក្នុងកំណើតមួយគេហៅថាកំណើតប្រែតមកពួកទេបើសិននរកបើសិនញាតិរបស់យើងកើតនរកក៏យើងអាចឧទ្ទិសឲ្យគាត់បានកើតមនុស្សក៏យើងអាចឧទ្ទិសឲ្យបានប៉ុន្តែដល់ពេលយើងនិយាយមិញចង់ឧទ្ទិសឲ្យជំនាញផ្ទះឬគ្រូបាត់ជាអីដែលយើងតែងតែមានខ្មែរយើងតែងតែនិយាយណាថាមានយើងកើតមកមានគ្រូគេហៅថាម៉េចមាននឹងសំណុំសង្វាគ្រូបាត់ជាអីពីកណើតអីអញ្ចឹងណាហ្នឹងអាត្មាធ្លាប់ទៅលើចាស់ចាស់អីគាត់តែងតែនិយាយអញ្ចឹងហើយតើតងរឿងជំនាញផ្ទះមែនតើទៅបើយើងសិក្សាក្នុងពុទ្ធសាសនាទៅជំនាញផ្ទះគឺសំដៅដល់ពួកទេវតាដែលរស់នៅតាមផ្ទះជំនាញផ្ទះហ្នឹងគឺទេវតាទេមែនតើទៅហ្នឹងហើយបើសិនជាយើងធ្វើបុណ្យទៅយើងតែងតែរលឹកដល់គាត់តែងរលឹកដល់គាត់បានន័យថាឲ្យគាត់ត្រេកអរចំពោះបុណ្យដែលយើងបានធ្វើអីចឹងទៅគឺជាការរាប់អានជាមួយនឹងគាត់ហើយព្រោះយើងមិនអាចឲ្យបានលើសពីហ្នឹងទេអញ្ចឹងណាហ្នឹងហើយមានចម្ងល់អីទៀត ចាំទៅពេលបាទណែអញ្ចឹងអើយពួកអើយជំនាញផ្ទះហ្នឹងគឺទេវតាទេ ទេវតា ហើយពួកគាត់អើយគឺអាចចាត់ថាជាញាតិអត់ យើងបើជំនាញផ្ទះយើងមិនអាចចាប់ទុកគាត់ថាជាញាតិទេប៉ុន្តែដូចយើងនៅក្នុងភូមិអីចឹងញាតិរបស់យើងផ្សេងប៉ុន្តែយើងមានអ្នកដែលយើងរាប់អានមែនទេដូចជាមិត្តភក្តិវាវាអញ្ចឹងពោវាមិនមែនជាញាតិទេ តែប៉ុន្តែគឺអ្នកដែលយើងរាប់អាន ប៉ុន្តែព្រះពុទ្ធព្រះអង្គធ្លាប់សម្ដែងថាអឺជួនកាលអឺញាតិមិនប្រកាសថាជាអ្នកគួរជាទីរាប់អានដែរណាព្រោះសំខាន់គឺអ្នកដតីក៏ដោយបើសិនជាគាត់នឹងមានសន្តានចិត្តល្អមានធម៌ល្អក៏គួរដល់ការរាប់អានប្រសើរជាងញាតិទៀត ហើយកណាចង់ទីមួយទៀត ខន្តី ខន្តីគ្រប់រឿងឬក៏យើងចែកទៅនឹងដាច់ថាខន្តី ខន្តី ខន្តីគ្រប់រឿងឬក៏មិនបង អឺខន្តីថាមិនខន្តីទល់ច្រកអូតើតើរឿងខន្តីខន្តីយើងធ្លាប់ប្រែថាមកថាម៉េចខន្តី អភ័យទោសឲ្យ ខន្តីអភ័យទោសប៉ុន្តែធ្លាប់យើងធ្លាប់ប្រែថាខន្តីគឺការអត់ធន់ អត់ធន់ ណាអត់ធន់បានន័យថាយើងខន្តីគឺក្នុងន័យថាយើងត្រូវរៀនអភ័យដែរព្រោះតែយើងខន្តីមានន័យថាយើងអត់សង្កត់រឿងហ្នឹងដែលវាកំពុងកើតឡើងតែដោយសារតែបើសិនជាយើងមិនមានការអត់សង្កត់ទេអំណាចនៃកំហឹងរបស់យើងហ្នឹងវានឹងជាឥទ្ធិពលមិនល្អអញ្ចឹងណាអញ្ចឹងយើងត្រូវអត់សង្កត់ចំពោះរឿងដែលมันអាចអត់បានព្រោះរឿងខន្តីហ្នឹងគឺអឺជារឿងដែលប្រសើរណាស់ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាខន្តីហ្នឹងគឺជាតបៈធម៌ដ៏ឧត្តមបានន័យថាជាកម្ពូលនៃការប្រព្រឹត្តធម៌បណ្ដាតាមធម៌ព្រះអង្គ អ្នកហ្នឹងធ្លាប់ធ្វើអាក្រក់ដាក់កណាប៉ុន្តែស្រាប់តែពេលមួយម្នាក់ហ្នឹងជួបទុកកណាបាយជាអត់សាច់ចំអកទេថែមទាំងមានចំណិតវិញ អឺអានោះយើងហៅថាបើសិនជារឿងតាក់ទងរឿងអាណិតវាគេហៅថាមេត្តាមេត្តាមានន័យថាយើងរាប់អានទេប៉ុន្តែយើងចង់ជួយគេហៅថាករណាវិញមេត្តាមានន័យថាយើងមានការរាប់អានណាដល់ពេលករណាមានន័យថាយើងប៉ងចង់ឲ្យគេហ្នឹងរួចផុតពីសេចក្តីទុក្ខអញ្ចឹងអានោះវាជាកុសលជាបុណ្យ តែកណាទៅធ្លាប់ឃើញតែគេធ្វើអាក្រក់ឯងចឹងមួយទៅគេចាប់បានអត់មានអារម្មណ៍តែខឹងទេមានថាអាណិតវិញថាពេលទៅមុខទៅបញ្ហាអីខ្លះដល់បច្ចុប្បន្នហ្នឹងត្រូវតែពិតជាចាណាអញ្ចឹង បងអឺបញ្ហាហ្នឹងគឺវាអញ្ចឹងហើយប៉ុន្តែជួនកាលវាមានអ្នកមានបញ្ហាមួយជាន់ទៀតត្រង់ថាអឺបើសិនជាយើងរំពឹងពីអ្នកហ្នឹងអាចនឹងកើតទុកមកតង់ទៀតអានេះថាយើងគិតថាជួយទៅក្រោយលោមថ្ងៃណាមួយអ្នកហ្នឹងបានដឹងខុសត្រូវអីមកអឺធ្វើល្អមកដឹងគុណអីយើងវិញមានដឹងគុណហ្នឹងមិនមែនបានន័យថាចង់ឲ្យឲ្យអីទេបានន័យថាมันនិយាយអាក្រក់ពីយើងអីអញ្ចឹងណាអញ្ចឹងបើសិនជាយើងរំពឹងអារឿងហ្នឹងវាអាចនឹងមានសេចក្តីទុកមកក្នុងពេលក្រោយប៉ុន្តែបើសិនជាយើងធ្វើនោះសួរតែខុសឯងអត់មានខុសទេអត់មានខុសក្នុងធម៌អីបន្តិចទេ តែហើយនឹងវិញ្ញាតែកណានិយាយពីហ្នឹងកណាដឹងថាតែអានោះដឹងថា អូ ចឹងកណាពីបកស្រាយដល់ អឺលោភៈទោសៈមោហៈមុសាមុសាយើងយើងកុហកមុសាហ្នឹងគឺកុហកហើយទោសៈគឺបានន័យថាខឹងទាស់ក្រោធតបប្រមល់អាហ្នឹងក៏សិតតែចូលក្នុងទោសៈទាំងអស់ធ្វើម៉េចអារម្មណ៍ណាដែលចិត្តណាដែលវាគិតទៅវាអត់អាចរីករាយបានអាហ្នឹងគេហៅថាដែលវាទាស់និយាយទៅឲ្យតែរឿងទាស់មិនថាតែខឹងមិនថាតែចំណែនមិនថាតែស្អប់មិនថាតែអីគ្រប់យ៉ាងហ្នឹងគឺសិតតែជាទោសៈឲ្យអាប្រភេទដែលធ្វើឲ្យចិត្តហ្នឹងវាអត់អាចសុខចំណែកឯលោភៈគឺបានន័យថាវាជាប់វាជាប់វាត្រេកអរទៅតែឃើញរូបល្អយើងក៏ត្រេកអរឃើញឮសំឡេងល្អយើងក៏ពេញចិត្តអាហ្នឹងគឺគេហៅថាជាលោភៈហ្នឹងបើមោហៈបានន័យថាយើងស្ថិតនៅក្នុងភាពការសង្ស័យនៅក្នុងរឿងមួយចំនួនតាក់ទងរឿងបុណ្យបាបអីចឹងមួយទៀតគឺចិត្តរបស់យើងវាតែងតែមិនស្ងប់រវើរវាយអាហ្នឹងគេហៅថាមោហៈ ចិត្តឲ្យចិត្តកើតទុកយំឬក៏សោកស្ដាយ អឺអាហ្នឹងគឺសិតតែជាទោសៈសោកសឹកសួលទុកទោមនស្សទាំងអស់អាហ្នឹងគឺសិតតែទោសៈបងបងបងមានអត់មានអ្នកមានចម្ងល់អីទៀតអានេះអ្នកគ្រូអាត្មាធ្វើបានបន្តិចតែអត់តន់ចំទេបងសង្ឃឹមថាអាចទទួលយកបានដែរហើយចំណុចមួយដែលអាត្មាអឺបានដាក់ទាក់ទងរឿងកម្មផលព្រោះចំណុចហ្នឹងជាគម្ពីរពុទ្ធសាសនាលោកតសេមួយអស់ទំព័រហ្នឹងវាច្រើនរហូតដល់ដូចជា30ទំព័រក្នុងក្នុងសេចក្តីហ្នឹងប៉ុន្តែអាត្មានិយាយពីសាច់រឿងខ្លះៗហើយនិយាយពីការដែលយើងអាចចូលទៅអានបានតែលោកអ្នកគ្រូអាចឲ្យកូនសិស្សអីជាយាមស្រាវជ្រាវតាមអ៊ីនធឺណិត អូនេះចំណុចនេះចឹងអូតែត្រៃបិដកឬក៏ឈ្មោះដែលយើងត្រូវចុចស្រាវជ្រាវនោះគឺនេះបងចឹងទៅហើយអានអានទៅគឺសេចក្តីហ្នឹងគឺការសន្ទនារបស់ព្រះជាមួយអង្គនិងប្រធេរៈមួយអង្គដែលសន្ទនាស្ដេចហ្នឹងគាត់ឆ្ងល់រឿងបុណ្យបាបហ្នឹងចឹងទៅអាចតែអ្នកគ្រូចង់ដឹងពីរឿងបុណ្យបាបអីចឹងណាគ្រូចឹងអាចឲ្យឲ្យអានមើលបងបង អានថាម៉េចបង បាយាសិរាជញ្ញៈអាត្មាដូចជាដាក់សរសេរសម្រាយដែរអឺនេះអ្នកគ្រូបាយាសិនេះបាយាសិឈ្មោះគាត់ហ្នឹងដល់ពេលរាជញ្ញៈនេះបូកជាមួយនឹងគាត់ហ្នឹងជាស្ដេចរាជាណាទៅវាទៅជាអញ្ចឹងបងហ្នឹង Yes. បាយាសិរាជាញ្ញសោតអញ្ចឹងណាគ្រូ ចេញសូ បងហើយអាត្មាសរសេរបានខ្លះខ្លះទៀតតែប៉ុន្តែអត់តន់ចប់ទេដោយសារអាត្មារវល់ដោយសារទៅរវល់ទៅលេងញោមដល់ភ្នំពេញហ្នឹងអត់តន់ចប់ទេអ្នកគ្រូនៅសល់នៅសល់ទៀតអានេះអាត្មាពឹងលោកឲ្យលោកជួយពិនិត្យបន្ថែមប៉ុន្តែនៅតែមានចន្លោះហើយនេះអាត្មាគិតថាលោកព្រៀនមកនៅខ្វះចំណុចទៀតអញ្ចឹងប៉ុន្តែពាក្យខាងខាងដើមនេះជាការហៅប្រសងអីសង្កស័ព្ទអីខ្លះខ្លះអញ្ចឹងណាគ្រូបងនេះការហៅទៅកាន់ប្រសងអីនេះលោកជួយថែមចំណុចចំណុចអញ្ចឹងទៅ នេះសម្រាប់ថ្នាក់ទី7អីទៅ អូអឺគ្រប់ទាំងអស់អ្នកគ្រូអាចគ្រប់ទាំងអស់បានអូអូអញ្ចឹងអូអញ្ចឹងមីក្រូអត់សូវលឺអូតួតួណាមួយអាត្មាមិនសូវចូលចិត្តនិយាយដាក់មីក្រូចិត្តដែរដល់ពេលអញ្ចឹងវាអត់សូវលឺគ្រូអង្គអត់មានសំណួរអីនៅចាញោមណារៀនយូរអីប៉ុន្តែតាមពិតមិនមែនលោករៀនចេះអស់ទេ ព្រោះថាយើងអត់មានចម្ងល់ព្រោះរៀនចេះអស់ណាតែមិនមែនទេលោកអត់តន់ចេះទេប៉ុន្តែលោកលោកលោកមិនបកអក្រាតញាតិញោមឡើយ បរមត្តគេថា បរមត្តគឺអភិធម្មពាក្យពីរហ្នឹងវាជំនួសគ្នាពាក្យបរមត្តហើយនិងអភិធម្មហ្នឹងគឺបានន័យថាពាក្យជំនួសគ្នាទេបរមត្តឬអភិធម្មហ្នឹងយើងនិយាយឲ្យស្រួលយល់ថាជាសភាវៈដែលមានពិតដែលមិនមែនជាការបញ្ញត្តិដោយសាររឿងរ៉ាវទាំងឡាយក្នុងលោកនេះវាជាបញ្ញត្តិអញ្ចឹងហើយបានយើងយើងធ្លាប់នៅដូចអ្នកគ្រូឬបងប្អូនអីដែលធ្លាប់រៀនហ្នឹងគឺយើងធ្លាប់ដឹងថាពាក្យខ្លះខ្មែរយើងនៅមិនទាន់មានពាក្យដែលយកមកប្រើបញ្ញត្តិប្រើនិយាយជាប្រចាំថ្ងៃដូចជាពាក្យខ្លះដែលយើងខ្ចីពីបរទេសដូចថាដូចកុំព្យូទ័រអញ្ចឹងយើងអត់ទាន់មានពាក្យខ្មែរទេមែនទេយើងនៅពាក្យបរទេសឡើយទេគ្រាន់តែនិយាយคล้ายคล้ายអញ្ចឹងទៅអញ្ចឹងពេលខ្លះយើងខ្វះពាក្យជាភាសាខ្មែរយើងខ្ចីយើងកំចីពាក្យអញ្ចឹងយើងខ្ចីពាក្យពីបរទេសដូចជាភាសាបាលីដូចជាភាសាថៃក៏យើងអាចមានខ្លះដែរអញ្ចឹងបានន័យថាវាគ្រាន់តែជាការបញ្ញត្តិទេរបស់ទាំងឡាយក្នុងលោកនេះភាគច្រើនទៅតែជាការបញ្ញត្តិទេប៉ុន្តែបរមត្តហ្នឹងនឹងវែកញែកនឹងសម្ដែងរឿងរឿងថាតើសភាពពិតនៃធម្មជាតិហ្នឹងវាមិនមែនទេហ្នឹងហើយចង់ដឹងថាតើអ្វីអ្វីទាំងឡាយក្នុងលោកនេះវាជាស្អីឲ្យពិតប្រាកដទៅវាជាការប្រព្រឹត្តទៅនៃអីឲ្យពិតប្រាកដហ្នឹងហើយអញ្ចឹងបានយើងអភិធម្មហ្នឹងគឺបរៀនពីរឿងហ្នឹងឯងអញ្ចឹងអភិធម្មហ្នឹងរៀនពីចិត្តពីចេតសិកពីរូបពីអីចឹងទៅ ហើយកណាស្បបានអង្គស្ដាយអ្វីអ្វីធម្មតាទេតែមកពីចិត្តយើង ហ្នឹងហើយ ក៏ពិតអ្វីអ្វី ហ្នឹងហើយត្រូវហើយអ្វីអ្វីវាធម្មតាប៉ុន្តែដល់ពេលយើងអត់ព្រមជាមួយអាធម្មតាហ្នឹងទៅយើងវាកើតទុក្ខឥឡូវឧទាហរណ៍ថាអ្នកអ្នកនៅបរទេសឬក៏អ្នកដែលផ្សេងមិនមែននៅក្នុងស្រុកខ្មែរយើងគេកើតទុក្ខរឿងរឿងសង្គ្រាមយើងគេមិនកើតទេគេមិនខ្វល់ទេតែដោយសារតែយើងកើតនៅកន្លែងនេះយើងខ្វល់យើងយើងយើងគិតណាប៉ុន្តែសួរថារឿងហ្នឹងវាប្រព្រឹត្តទៅដដែលអត់ប្រព្រឹត្តទៅដដែលហើយអ្នកផ្សេងក៏គេដឹងរឿងហ្នឹងដែរប៉ុន្តែគេអត់កើតទុក្ខទេយើងដឹងយើងកើតទុក្ខដោយសារអីដោយសារតែយើងមានការគិតថាប្រទេសរបស់យើងប្រជាជនរបស់យើងអញ្ចឹងណាអញ្ចឹងដល់ពេលនិយាយអញ្ចឹងមិនមែនបានន័យថាឲ្យយើងអត់គិតទេយើងនៅគិតធម្មតាប៉ុន្តែត្រូវហើយកុំជាប់ជំពាក់បានន័យថាអ្វីអ្វីទាំងឡាយយើងនៅធ្វើនៅប្រព្រឹត្តធម្មតាមិនមែនយើងអត់ហូបបាយយើងអត់អីទេសូម្បីពុទ្ធយើងថាពុទ្ធជាអ្នកបង្ហាញអាមេរៀនហ្នឹងហើយជាអ្នកអឺបង្ហាញពីថាអ្វីអ្វីធម្មតាទាំងឡាយក្នុងលោកហ្នឹងជាធម្មតាអ្វីអ្វីក្នុងលោកជាធម្មតាហ្នឹងពុទ្ធព្រះអង្គអ្នកបង្ហាញអាហ្នឹងហើយប៉ុន្តែព្រះអង្គនៅតែនិយាយជាមួយមនុស្សធម្មតា នៅតែបរិភោគអាហារបិណ្ឌបាតធម្មតាប៉ុន្តែក្នុងន័យថាជាប្រយោជន៍ក្នុងការប្រាប់ការពិតហ្នឹងឯងតែប្រាប់ការពិតហើយវាបានអីទៀតហើយបានរលឹកទៅយើងអាចទទួលបានប្រយោជន៍អីទៀតហ្នឹងហើយត្រូវហើយប៉ុន្តែពេលដែលយើងរៀនទៅវាប្រកាសជាបាត់ទេវាអត់អាចថាយើងរៀនទៅនឹងបានទេមែនទេអ្នកណាគេក៏មានទុក្ខអ្នកណាគេក៏មានសោកដែរដោយសារតែយើងហៅថាពុទ្ធជនណាជាអ្នកដែលមានអាចិត្តនឹងឯងវាជាសម្បូរទៅដោយគ្រឿងសៅមងហ្នឹងឯង បានរៀនបានយល់ចិត្តហ្នឹងតែជួបរឿងនៃការទុកហ្នឹងអត់លេងបានការទុកខ្លាំងជាបានរៀនការទុកផ្លេត អូហ្នឹងចឹងអារឿងជាប់ជំពាក់ហ្នឹងគឺវាកើតមកពីការដែលយើងមានការពេញចិត្តមានការត្រេកអរណាក្នុងធម៌ហ្នឹងលោកសំដែងអញ្ចឹងដែលយើងនិយាយតាមលំដាប់ទៅគឺពេលដែលយើងមានការដឹងសុខទុក្ខហើយយើងតែងតែមានការត្រេកអរទាំងការរីករាយមែនទេហ្នឹងយើងដឹងថានេះសុខនេះទុក្ខអញ្ចឹងទៅយើងចង់បានសុខទៅយើងមានសេចក្តីសុខទៅយើងរីករាយហើយកាលណាដែលយើងអាចមានរឿងដែលគួរដល់ការរីករាយអញ្ចឹងយូរៗទៅវានឹងមានការប្រកាន់មាំកាប់ការប្រកាន់មាំហ្នឹងប្រកាន់មិនកាន់មកន័យថាជាអញជារបស់អញនៅក្នុងន័យអញ្ចឹងជាអញជារបស់អញជាខ្លួនអញអញ្ចឹងទៅអង្កាលយើងគិតកិលេសរបស់យើងហ្នឹងវាជ្រៀតជ្រែកវាឆ្លាតដែរកិលេសហ្នឹងឥឡូវឧទាហរណ៍ថាពេលដែលយើងរៀនធម៌ទៅថាអ្វីគ្រប់យ៉ាងមិនមែនយើងយើងដឹងអញ្ចឹងថាអ្វីគ្រប់យ៉ាងមិនមែនយើងអញ្ចឹងយើងនិយាយទៀតយើងនិយាយប្រាប់ថាតាមពិតអ្វីទាំងឡាយមិនមែនយើងទេប៉ុន្តែចិត្តរបស់យើងហ្នឹងកិលេសរបស់យើងហ្នឹងវានៅឲ្យយល់ថាអ្វីទាំងឡាយហ្នឹងវាមិនមែនយើងប៉ុន្តែយើងហ្នឹងវាដូចជាមានស្អីមួយទៀតឃើញទេហ្នឹងកិលេសហ្នឹងវាដេញរហូតណាអញ្ចឹងតើតែយើងអាស្រ័យការស្ដាប់ច្រើនពិចារណាច្រើនអប់រំច្រើនសិក្សាច្រើនហ្នឹងឯងទើបយើងអាចជាដោះវាបានម្ដងតិច ណាពេលកណាចូលដល់វត្តព្រាមទីកណាតែខ្លាយកមកឲ្យទៅឃើញផ្កាឲ្យទៅឃើញវត្តអីថាអូអញ្ចឹង អូនេះវាជារឿងមួយល្អដែរប៉ុន្តែយើងកុំពេលខ្លះយើងមិនបាច់វិនិច្ឆ័យជ្រុលពេកទេប៉ុន្តែថារឿងនេះជារឿងមួយដែលយើងជាសញ្ញាល្អដែរវាជាហេតុមួយដែលនាំឲ្យយើងអាចមានឱកាសបានគិតរឿងល្អបានព្យាយាមពង្រឹងផ្លូវចិត្តរបស់យើងអាចទៅដោះស្រាយបញ្ហាបានអញ្ចឹងណាព្រោះបើសិនថាយើងចេះគិតថាសូម្បីតែមកក្នុងវត្តជួនកាលឮលោកថាសូម្បីតែឃើញផ្កាស្អាតហ្នឹងក៏វាជាបាបដែរអញ្ចឹងយូរៗទៅអញមិនដឹងទៅនៅឯណាទេហ្នឹងហើយប៉ុន្តែមិនអីទេហ្នឹងហើយវាកិច្ចអត់ផុតទេលោភៈទោសៈមោហៈវាកិច្ចអត់ផុតទេគ្រាន់ថាពេលដែលវាមានកម្លាំងខ្លាំងវាបៀតបៀនយើងខ្លាំងបើវាមានកម្លាំងតិចវាមិនសូវបៀតបៀនយើងតែប៉ុណ្្នឹងជួនកាលយើងខ្ចីអាលោភៈហ្នឹងដើម្បីយកមកសម្រាប់លោភៈហ្នឹងវិញដូចជាពេលដែលយើងឃើញផ្កាឃើញអីជួនកាលយើងគ្រាន់តែឃើញរូបហ្នឹងយើងមិនមែនជ្រះថ្លាទេជួនកាលយើងគ្រាន់តែគ្រាន់តែយើងជាប់ជំពាក់នៅក្នុងសភាពបែបហ្នឹងប៉ុន្តែវាជាឱកាសមួយដែលនាំឲ្យយើងអាចសិក្សាអាចគិតអាចពិចារណាបានច្រើនអញ្ចឹងណាអញ្ចឹងសួរថាវាប្រសើរជាងយើងទៅរីករាយនៅក្នុងរឿងផ្សេងដែលជាអបាយហ្នឹងហ្នឹងហើយចង់អាត្មាចង់និយាយថាឱកាសនេះវាជារឿងវាប្រសើរជាងដែលយើងទៅត្រេកអរនៅក្នុងរឿងផ្សេងបើទោះជារឿងនេះវាជាបាបខ្លះក៏ដោយហ្នឹងហើយវាប្រសើរជាងយើងទៅដើរលេង concert ទេផ្សេងអាហ្នឹងគឺវាអត់អាចធ្វើឲ្យយើងនឹងមានឱកាសគិតពិចារណាសិក្សាអីបានទេអញ្ចឹងណាតែមែនទែនទៅឧទាហរណ៍ថាអ្នកការទុកមែនទែនយើងថារឿងសបាយនោះចេះសបាយណាប៉ុន្តែបើអ្នកការទុកមែនទែនដាក់រឿងសបាយមិនក៏អត់មានសបាយកើតដែរអញ្ចឹងណានឹងដោយសារតែយើងអត់ទាន់មានជំងឺផ្លូវចិត្តធ្ងន់ធ្ងរបានយើងអាចសបាយបានអញ្ចឹងតាមពិតគ្រឿងសបាយក្នុងលោកមានច្រើនណាស់មែនទេប៉ុន្តែនៅតែមានកើតអ្នកមានជំងឺផ្លូវចិត្តអីផ្សេងហ្នឹងវាមកពីមូលហេតុហ្នឹងឯងមូលហេតុត្រង់ថារឿងសបាយហ្នឹងវាមិនមែនជារឿងសបាយពិតប្រាកដវាសបាយបានតែមួយផ្លេតហើយมันអាចជួយយើងពិតប្រាកដទេតែយើងមានទុក្ខខ្លាំងសបាយអត់ចេញឥឡូវឧទាហរណ៍ថាយើងទៅលេងនៅតន្ត្រីកន្លែងណាមួយយើងថាទៅដើម្បីសបាយណាទៅស្រាប់តែជួបបញ្ហាអីផ្សេងៗទៅសបាយកើតទៀតទេហ្នឹងมันអាចសបាយកើតទៀតទេហ្នឹងវាអញ្ចឹងអូមិនដែលអ្នកគ្រូអាចបានទេ អង្គថាសភៅនេះរឿងក្នុងជាបី មិញហ្នឹងអ្នកគ្រូ តាមបាបហ្នឹង អូតើតើរឿងសភៅកម្មទ្រឹស្ដីកម្មផលហ្នឹងវាជា សភៅមួយក៏គេដកស្រង់រឿងរ៉ាវផ្សេងផ្សេងៗពីបីដកយកមកមកចំណុចមកចំណុចចឹងណាគ្រូដោយសារអាត្មាអត់ចង់ទៅសេមកវាច្រើនពេកវារហូតទៅដល់អឺ30ទំព័រចឹងអាត្មាគិតថាសម័យនេះអឺសិស្សគាត់មានទូរស័ព្ទគ្រប់ដៃ ឲ្យទៅសើចូលហ្នឹងទៅចេញរឿង បងបងបង ដល់ក្រោយបច្ចុប្បន្នទៀត បងបងចឹងអត់មានលោកតាអត់មានសំណួរលោកតា ណែណែអញ្ចឹងគឺដល់ពេលយើងបានបូជាផ្កាស្ដាប់ធម៌អីចឹងទៅក៏ជាឱកាសនៃការចម្រើនកុសលរបស់យើងហើយក៏ជាការដែលយើងសម្រាលទុក្ខលំបាកមកគ្រាការប្រកបរបររកស៊ីផ្សេងផ្សេងៗក៏ដូចជាគ្រប់អង្គថ្ងៃសិលហ្នឹងក៏យើងបានសម្រាកពីការរៀនសូត្រអីដែរហើយក៏ជាការដែលធ្វើឲ្យចិត្តរបស់យើងហ្នឹងអឺបានសម្រាកពីការគិតខ្លះណាហើយយើងបាននមស្ការនេះក៏មិនមែនជារឿងដែលលំបាកទេមែនទែនទៅគឺជារឿងមួយដែលយើងគួរដល់ការធ្វើគឺមិនមែនជារឿងមួយដែលយើងគួរឲ្យតោមនោះទោះចំពោះការអង្គុយបន្តិចបន្តួចនឹងទេដោយសារការអង្គុយនេះគឺមានប្រយោជន៍ត្រង់ថាយើងបានធ្វើកិច្ចគួរដល់ព្រះសម្មាសម្ពុទ្ធដែលជាអឺបិតារបស់យើងហើយក៏ជាឱកាសមួយដែលយើងបានស្ដាប់ឱវាទរបស់ព្រះអង្គដែលខ្ញុំកណាអាចដឹងខ្លះខ្លះយកមកចែកប្រាប់គ្រប់អង្គអញ្ចឹងទៅហ្នឹងប្រសើរជាងការអង្គុយលេងអត់ប្រយោជន៍ដែរព្រោះពេលដែលយើងអត់បានស្ដាប់ធម៌អត់បានអីចឹងទៅចិត្តរបស់យើងវាកាន់តែអឺផ្សាយភាយទៅកាន់រឿងដែលជាគ្រឿងរំខានចិត្តទៅរំខានចិត្តទៅហ្នឹងហើយញាតិញោមក៏ពេលណាដែលយើងឃ្លាតចាករឿងបុណ្យកុសលនឹងយូរទៅក៏ចិត្តហ្នឹងវាជ្រួតជ្រាបនៅក្នុងបាបច្រើនអញ្ចឹងកាលណាដែលជ្រួតជ្រាបនៅក្នុងបាបចិត្តរបស់យើងគឺมันអាចងាយដើម្បីវិលត្រឡប់មកវិញបាននឹងចិត្តទៅទៅរហូតទៅអញ្ចឹងហើយសិលអថ្ងៃទី2យើងដល់មាគបូជាហើយបងខែ2ថ្ងៃទី2បងត្រូវប្រារព្ធកម្មវិធីមាគបូជារំលឹកខ្លះខ្លះទៅដល់កិច្ចដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានធ្វើដូចជាព្រះអង្គសម្ដែងអវាទបាតិមោក្សដែលជារឿងសំខាន់មួយជាការទូមានភិក្ខុហើយជារឿងមួយដែលយើងបានធ្វើរាល់ឆ្នាំហើយបូជាប្រតិបូជាអីចឹងទៅជាទីរីករាយរបស់ចិត្តអញ្ចឹងញ៉ាំងបៃតិនិងបាមកជាឲ្យកើតឡើងគឺរីករាយឆ្អែតកាយឆ្អែតចិត្តហ្នឹងឯងឲ្យកើតឡើងយើងជាអ្នកមានសទ្ធាចំពោះពុទ្ធសាសនាมันមានជំនឿអីក្រៅអំពីការធ្វើបុណ្យធ្វើបាបហ្នឹងទេពេលណាដែលយើងបានកសាងកុសលគឺបានន័យថាយើងធ្វើចិត្តរបស់យើងហ្នឹងឯងឲ្យវាស្អាតកុំឲ្យវាមានគ្រឿងសៅហ្មងគឺការស្អប់ការទាស់អីផ្សេងផ្សេងដែលជាហៅថាលោភហៅថាទោសៈការត្រេកអររីករាយក្នុងរឿងដែលនាំទុកទោសមកយើងវិញតាមពិតអារឿងថាលោភៈការត្រេកអររីករាយនេះយើងគិតថាតែចូលគ្រាន់តែត្រេកអររីករាយសោះมันបានដែរណាអញ្ចឹងឲ្យជីវិតហ្នឹងវារស់នៅអ្មេចទៅបើគ្រាន់តែរីករាយអីក៏មិនបានដែរមែនទែនទៅយើងកើតទុកដោយសារតែយើងមានអារឿងរីករាយហ្នឹងឯងអញ្ចឹងណាដូចជាយើងយំសោកពេលដែលមនុស្សដែលជាទីស្រឡាញ់បាត់បង់ទៅយំសោកហ្នឹងដោយសារតែកើតទុក7ថ្ងៃអីចឹងទៅដោយសារតែមនុស្សដែលជាទីស្រឡាញ់ហ្នឹងឯងបើសិនជាឆ្កែដែលមិនជាទីស្រឡាញ់ស្លាប់ងាប់យើងមិនអាចទៅកើតទុកកើតទេហើយខណៈនេះក្នុងប្រទេសយើងអឺទើបតែជាប់សង្គ្រាមវគ្គ2នៅឡើយណាហើយសាច់ញាតិទាហានអីគាត់ត្រូវជួបទុក្ខលំបាកផ្សេងផ្សេងមិនត្រឹមតែផ្លូវចិត្តទេអាផ្លូវកាយហ្នឹងក៏ផ្ទះសម្បែងត្រូវខ្ទេចខ្ទីអស់ទៅហ្នឹងគឺជួបការលំបាកច្រើនអាហ្នឹងព្រោះតែវត្តដាក់នេះឯងអានេះបើសិនជាយើងសិក្សាពីទោសយើងព្រះពុទ្ធព្រះអង្គសម្ដែងថាជាទោសរបស់វត្តដាក់មានន័យថាដោយសារតែយើងមានការកើតនៅលើពិភពលោកនេះឯងទើបយើងមានអារឿងទុក្ខនេះបើសិនជាយើងរលាយខ្សលបានពីពិភពលោកនេះទៅតើយើងនឹងទៅការទុករឿងអីយើងមិនបាច់ទៅជាប់ជំពាក់នៅក្នុងរឿងត្រេកអរទេមែនទេព្រោះរឿងត្រេកអរវាមានតិចណាស់នៅក្នុងជីវិតរបស់យើងពីមួយថ្ងៃទៅមួយថ្ងៃយើងគិតថារឿងដែលយើងអាចសប្បាយបានអាចរីករាយបានហ្នឹងមានប៉ុន្មានហើយលទ្ធផលដែលយើងទទួលពីរឿងសប្បាយហ្នឹងវានឹងទៅជាស្អីអញ្ចឹងពេលដែលយើងចេះតែបដែតបដោយចិត្តរបស់យើងហ្នឹងឯងឲ្យវាជាប់ជំពាក់ឲ្យវារីករាយឲ្យវាត្រេកអររឿយរឿយនៅក្នុងរឿងទាំងឡាយហ្នឹងទៅ ហើយពេលដែលវាបែកបាក់ពេលដែលវាព្រាត់ប្រាសនៅក្នុងរឿងទាំងឡាយហ្នឹងរឿងទាំងឡាយហ្នឹងវាមិនសមប្រកបតាមចិត្តរបស់យើងយើងនឹងកើតទៅជាសេចក្តីទុក្ខអញ្ចឹងទៅ អស់ហើយរឿងឲ្យតែយើងមិនមានចេតនា វាអត់បាបទេបងហ្នឹងហើយ អត់មានចេតនា អត់មានចេតនាគ្រាន់ថាយើងមិនបានធ្វើតាមអ្វីដែលយើងបាននិយាយអញ្ចឹងព្រោះរឿងការធ្វើតាមអ្វីដែលយើងបាននិយាយអាហ្នឹងក៏ជារឿងមួយដែលយើងគួរព្យាយាមក្នុងការធ្វើដែរបើតែពេលខ្លះវាមិនជាការកុហកវាមិនជាបាបទេប៉ុន្តែវាជាគេឈ្មោះមួយនៅក្នុងការរស់នៅដែរបើសិនជាយើងនិយាយហើយយើងអត់បានធ្វើយើងនិយាយហើយយើងអត់បានធ្វើវាកើតទៅជារឿងដែលគេស្អំគេមិនចូលចិត្តអីចឹងទៅតែបើថារឿងបាបវាកើតឡើងវាអត់ទេ បានថាវាជាទម្លាប់អាក្រក់មួយដែរ។